ទៅហើយបងប្អូនសង្គ្រាមអាមេរិកនិងអ៊ីរ៉ង់នេះគឺវាហៅអត់លឺទៀតទេព្រោះអីចាប់ហើយអាមេរិកចាប់ផ្ដើមផ្លោងដាក់គ្រប់ទីកន្លែងគឺនៅអ៊ីរ៉ង់ហើយអ៊ីរ៉ង់ក៏ផ្លោងដាក់សម្ព័ន្ធមិត្តអាមេរិកប្រសាចច្រកហូមូសនេះក៏កំពុងច្រករងកាត់ឆ្លងរងព្យុះព្យោមាដែរមិនដឹងថាកប៉ាល់ដឹកប្រេងហ្នឹងត្រូវគេបាញ់ខ្លះអីខ្លះអញ្ចឹងប្រេងសាំងវានឹងអាក់ខានមួយរយៈធំទៀតហើយត្រៀមខ្លួនចុះបងប្អូនរឿងនេះគឺអត់ថយក្រោយទេហើយអាមេរិកលោកត្រាំគាត់ថាគាត់អាចចរចាមួយពួកអ៊ីរ៉ង់បានទេព្រោះអ្នកទាំងអស់នេះមានជំងឺសរសៃប្រសាទបាទប៉ុន្តែខ្ញុំប្លែកដែរលោកត្រាំពេលខ្លះគាត់និយាយថាសង្គ្រាមនៅអ៊ីរ៉ង់ហ្នឹងដូចជាចប់បាត់ទៅហើយរឿងថាគាត់ចប់ហ្នឹងគាត់ថាអាមេរិកដូចកំទេចប្រព័ន្ធការពារអាកាសការពារស្អីអីអីរបស់អ៊ីរ៉ង់ហ្នឹងដល់ដីរៀបដល់ដីអស់ហើយខ្ទេចខ្ទីអស់ហើយអ៊ីរ៉ង់គ្មានជំរឿសអីផ្សេងទៀតទេក៏ប៉ុន្តែឥឡូវនេះនៅតែអ៊ីរ៉ង់អាចអីអីចឹងបានបាញ់អីចឹងបានទៀតអញ្ចឹងលោកត្រាំគាត់ក៏ពំតំណោតខ្លួនឯងធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនគិតថាគាត់ចេះតែថាខ្ទេចខ្ទីខ្ទេចខ្ទីឃើញតែអ៊ីរ៉ង់បាញ់មកវិញបានទៀតប៉ុន្តែជាការពិតអ៊ីរ៉ង់បាត់បង់ដែនអាកាសអស់ហើយគឺយន្តហោះអាមេរិកកំទេចខ្ទេចខ្ទីអស់ហើយឥឡូវនៅតែមួយទៀតទេដែលអាមេរិកអាចនឹងចាត់ការអ៊ីរ៉ង់គឺកំទេចរោងចក្រផលិតអគ្គិសនីទៅដល់រឿងហ្នឹងអ៊ីរ៉ង់ចាប់ហើយអស់មានអីទៅមុខទៀតហើយហើយបរមាណូរបស់អ៊ីរ៉ង់បើមានអាចនឹងថាអាមេរិកធ្លាប់កំទេចរោងចក្រផលិតបរមាណូអស់3កន្លែងដែរតែបើសិនជាមានឧទាហរណ៍បើអ៊ីរ៉ង់ហ៊ានប្រើធម៌ក្តៅដោយបាញ់អាវុធបរមាណូតែមួយគ្រាប់អ៊ីរ៉ង់នឹងទៅជាផេះផង់ដែរដូច្នេះมันមានសង្គ្រាមបរមាណូនឹងកើតឡើងទេតែមានតែអ៊ីរ៉ង់កាន់តែទ្រាំខ្លួនកាន់តែខ្លាំងតទៅទៀតហើយសង្គ្រាមនេះវាមិនទាន់ចប់ទេដរាបណាការបោះឆ្នោតទម្លាក់ប្រធានាធិបតីសហរដ្ឋអាមេរិកក្នុងខែវិច្ឆិកានេះអត់ទាន់មកដល់ហើយនឹងការបោះឆ្នោតឆ្នាំ2028បោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីមិនទាន់ចូលមកដល់ទេនោះបាទខ្ញុំសូមស្លេះការផ្សាយរបស់ខ្ញុំត្រឹមប៉ុណ្ណឹងសិនបងប្អូនសូមអរគុណសូមជម្រាបលាពិចារណាត្រឹមត្រូវដែរខ្លះទៅបងប្អូនលងទឹកប៉ុណ្ណាក៏ដោយក៏ប៉ុន្តែបើសិនជាឲ្យដុំភ្លើងមកតោងយើងតោងអាម៉េចយើងត្រូវតែជួយគ្នាដែរបងប្អូនបើចឹងអាញាធរក៏ជួយបងប្អូនមិនបានដែរបើ100ដុល្លារការ40ដុល្លារក៏យកដែរហ្នឹងគេទៅយកទៅអីអាហ្នឹងក៏បន្ទោសបងប្អូនដែរប៉ុន្តែបងប្អូនយ៉ាងណាខ្ញុំនៅតែបន្ទោសជនមិនសូវបន្ទោសជនរងគ្រោះឲ្យខ្លាំងដូចបន្ទោសជាអ្នកដែលកឹបកេងប្រវាញ់កេងប្រយោជន៍ចំណេញនៅពេលដែលគ្នាកំពុងលងទឹកហ្នឹងឯងអញ្ចឹងសូមឲ្យអាជ្ញាធរចុះទៅអប់រំមូលដ្ឋានហើយចាត់ការបំណុលដែលមានប្រមាណឆាចោលអស់អ្នកណាសងបានប្រមាណចប់ត្រឹមប៉ុណ្ណឹងចាប់ពីពេលនេះតទៅបើបន្តបង់ការប្រាក់បើពីមុន100ដុល្លារសងប្រមាណ40ដុល្លារគឺឆាចោលទាំងអស់បើថាឲ្យសងគឺសង1ដុល្លារកន្លះឲ្យខ្ពស់បំផុតតាមអ្វីដែលរដ្ឋកំណត់ទៅអាហ្នឹងខ្ពស់បំផុតដែរ1ដុល្លារកន្លះអាចនៅសល់អត់យកក៏ការប្រាក់ក៏បានដែរហើយបងប្អូនអើយច្រើនរឿងពេកឥឡូវអស់ពីរឿងនៅស្រុកខ្មែរមករឿងនៅអាមេរិកម្ដងរឿងអាមេរិកនេះពាក់ព័ន្ធនឹងស្រុកខ្មែរទៀតខ្ញុំមិនមែនតែទៅខ្ញុំសូមយកឱកាសនេះបន្តិចអស់ម៉ោងទៅហើយបងប្អូននៅសល់ពេលតិចណាស់តែខ្ញុំនិយាយមិនអស់ខ្ញុំនឹងយកទៅទេសនានៅថ្ងៃសៅរ៍ថ្ងៃអាទិត្យទៀតពលរដ្ឋខ្មែរនៅអាមេរិកនៅតែបន្តប្រតិកម្មប្រឆាំងទៅនឹងស្ត្រីខ្មែរម្នាក់លក់ផលិតផលអនឡាញរឿងថាស្រីស្រីខ្មែរនៅអាមេរិកសម្រស់មិនបានបើទោះបីជាម្ចាស់កណនី Facebook អនឡាញនឹងសុំទោសហើយក្តីបងប្អូនរឿងនេះមិនមែនរឿងទូចទេខ្ញុំឃើញស្ត្រីម្នាក់ដែលជាម្ចាស់កណនី Facebook មួយឈ្មោះថា Angela USA Brands គឺគាត់ឡើងមកធ្វើវីដេអូឃ្លីបមួយម្សិលមិញបង្ហោះសារដែលគាត់បង្ហោះនេះគឺជាសារមួយដ៏ផ្ដេសផ្ដាស់បំផុតដែលខ្ញុំគិតថាមនុស្សវ័យគាត់អាចនឹងអាយុជាង20អាចដល់30ហើយមកមើលវ័យគាត់មិនគួរណាផ្ដេសផ្ដាស់ដូច្នេះសោះហើយរឿងនេះគឺជារឿងកំហុសមួយដែលមិនមែនជាកំហុសតូចតាចទេជាកំហុសដ៏ធំហើយជាជំងឺនៅក្នុងសង្គមខ្មែរមិនមែនសម្រាប់តែស្ត្រីដែលជា Angela USA Brands ហ្នឹងទេគាត់ឈ្មោះ Angela ដឹងគាត់និយាយថាម៉េចទេបងប្អូននៅក្នុងវីដេអូគាត់គាត់ថាចេះគាត់ថាមានអតិថិជនសួរគាត់ថាខ្មែរនៅអាមេរិកស្អាតស្អាតអត់នឹងគាត់ឆ្លើយថាម៉េចទេសម្រាប់ខ្ញុំណាខ្មែរនៅអាមេរិកអាក្រក់អាក្រក់ណាស់ហើយគាត់សើចឡើងរយះមាត់គាត់ថាអាក្រក់ណាស់ហើយសើចហេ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 ចឹងហ្មងអូយខ្ញុំស្ដាប់ទៅខ្ញុំចង់កាំងបេះដូងចង់កាំងបេះដូងអំពីភាពអសិលធម៌។ ភាពខ្វះគុណធម៌របស់មនុស្សខ្មែរយើងណាហើយគាត់ថាអញ្ចេះទៀតនិយាយការពិតអត់មាននិយាយប្រអាប់ទេគាត់និយាយការពិតទៀតគាត់ខ្លាចគេលោកគាត់និយាយហ្នឹងអត់ពិតពេលទៅ park ទៅសួនឧទ្យានម្ដងម្ដងកន្លែងគេជួបជុំបងប្អូនខ្មែរហ្នឹងគាត់ថាខ្មែរចំណាស់ចំណាស់ជាងគាត់ហ្នឹងភាកច្រើនអាក្រក់អាក្រក់ណាស់ដូចជនជាតិស្បែកខ្មៅអញ្ចឹងរឿងចូលដល់ធំមួយទៀតទីមួយអាក្រក់កតិលកតុលអាក្រក់មែនតើហើយអ្នកទាំងអស់នោះគាត់និយាយសំដៅលើខ្មែរថាមកយូរហើយគឺគាត់សំដៅអ្នកមកមុនមុនហ្នឹងឯងមកជំនាន់ខ្មែរក្រហមអត់មានកាត់សបល់យួនសបល់ចិនអីទេគឺខ្មែរសុទ្ធហ្មងគឺអាក្រក់ចឹងអត់ស្អាតទេខ្មែរជំនាន់ក្រោយដូចគាត់អញ្ចេះមានកាត់យួនកាត់ចិនអីចេះចេះបានស្អាតបងប្អូនហើយដូចលីកផ្ទុះចឹងហើយមិនដឹងជាប្រហែលជាប្រតិកម្មប្រជាពលរដ្ឋខ្មែរនៅអាមេរិកនេះគឺថាអូយដូចលីកផ្ទុះបានជាគាត់បង្ខំចិត្តចេញសុំទោសទៅគាត់ថាគាត់ប្រើពាក្យចេះគាត់ថាឲ្យគាត់សុំទោសគាត់មិនមែនត្រូវឥតខ្ចោះទេគាត់និយាយក៏មានខុសអីចឹងដែរគាត់សុំទោសគាត់គាត់ថាខ្មែរយើងស្រីស្រីខ្មែរនៅអាមេរិកស្អាតស្អាតទេតែគាត់និយាយហ្នឹងក៏អត់បានគិតបានពិចារណាអីបងប្អូនគាត់ក្រុមគ្រួសារគាត់មករករឿងគាត់ដែរមិនមែនតែបងប្អូនអ្នកសាច់ញាតិខាងក្រៅទេអញ្ចឹងគាត់សុំទោសអនុគ្រោះទោសឲ្យគាត់ម្ដងទៅព្រោះគាត់ខុសឆ្គងម្ដងម្លែងអីមានអ្នកខុសគាត់ថាមិនមែនអាណាត្រូវទាំងអស់ទេអីអញ្ចឹងតែគាត់និយាយហ្នឹងសារហ្នឹងក្នុងនិយាយប្រាប់ថាឲ្យលុបវីដេអូគាត់ចោលឲ្យឈប់ផ្សាយអីទៅខ្ញុំឲ្យរឿងមួយដែលខ្ញុំគិតថាស្ត្រីខ្មែររូបនេះមានភាពក្លាហានគ្រប់គ្រាន់ខ្ញុំលើកសរសើរគាត់ដែរដែលហ៊ានចេញមកសុំទោសហើយកំហុសឆ្គងជាការពិតហើយគាត់និយាយត្រូវគ្មាននរណាត្រូវគ្រប់10ទេតែបើខុសទទួលកំហុសហើយឈប់ឲ្យប្រព្រឹត្តមានកំហុសនឹងឡើងវិញខ្ញុំជឿថានេះគឺជាការទទួលខុសត្រូវមានសិលធម៌ល្អដែរដែលគួរឲ្យលើកសរសើរខ្ញុំថារឿងនេះវាគួរតែចប់ដែរហើយព្រោះអីសម័យខ្លួនប្រកាសសុំឲ្យឈប់និយាយតទៅទៀតទៅគាត់សុំទោសហើយក៏ប៉ុន្តែរឿងវាមិនចប់ត្រឹមហ្នឹងដោយសាររឿងចេះបងប្អូនហើយខ្ញុំសូមអប់រំណែនាំដាស់តឿនក្រើនរំលឹកបងប្អូនទាំងអស់ដែលជាកង្កែបនៅក្នុងដងបាទពួកអីក្រសួងទេសចរកំពុងតែនាំកង្កែបចេញពីដងហើយឥឡូវចេញមកមកត្រូវពលឺថ្ងៃគឺយ៉ាប់ហ្មងការដែលមិនត្រូវធ្វើរឿងពីរយ៉ាងហើយដែលជាសិលធម៌សុជីវធម៌មិនមែនសម្រាប់តែសាសខ្មែរសម្រាប់តែសាសបរទេសទេបងប្អូនប្រហែលជារស់នៅស៊ាំស្រុកខ្មែរយូរពេកស៊ាំនឹងវប្បធម៌លៀបពណ៌ពៀលាអាវ៉ាសែបាតផ្សារជេបតិចអាមឹងងើបមួយវាយមួយអ្នកណាធ្វើអីក៏បានអត់មានអ្នកណាមករករឿងយើងអីបានព្រោះយើងធ្វើការផ្សព្វផ្សាយអនឡាញហ្នឹងគឺគ្មានអ្នកណាគេរករឿងអីយើងទេកុំឲ្យតែរឿងនយោបាយរិះគន់គណៈបកកាន់អំណាចទៅគឺយើងរួចខ្លួនបើរិះគន់គណៈបកប្រឆាំងទៀតរត់តាជេរបតិចប្រសាអីក៏បានដែរអាហ្នឹងទម្លាប់ខ្មែរយល់ជាទូទៅប៉ុន្តែទម្លាប់ដ៏ថោកទាបមួយខ្ញុំនិយាយសុំទោសធ្ងន់បន្តិចណាព្រោះបើអត់ធ្ងន់ទេបងប្អូនអត់រៀនចាលទេទម្លាប់ដ៏ថោកទាបមួយរបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនខ្ញុំនិយាយតែខ្មែរមួយចំនួនណាខ្ញុំដៀលចឹងតែម្ដងគឺខ្មែរមួយចំនួនថោកទាបណាស់ទី1ឲ្យតែដាក់គូតអុកនៅកន្លែងណានិយាយដើមគេវាយប្រហាររឿងភាពអាក្រក់ភាពសម្បុរពណ៌រើសអើងពូជសាសខ្ទើយភេទទី3ទី4រិះគន់គេសពបែបយ៉ាងហើយរឿងទាំងអស់នេះមិនមែនជារឿងកើតឡើងដោយសារមនុស្សមួយក្រុមណានោះទេគឺកើតឡើងដោយជំងឺហើយនឹងគេហៅទម្លាប់ធំជាងច្បាប់នៅប្រទេសកម្ពុជាហ្នឹងឲ្យតែឡើងក៏ប្លែងឡើងអីនៅក្នុងវេទិកាអីហ្នឹងគឺយើងមាក់ងាយគេយើងយកការអាក្រក់របស់ជនដទៃយកមកបង្អាប់ដើម្បីបានជារឿងកំប្លែងជារឿងអីអាហាភាសឬក៏មើងងាយជនភេទទី3ទី4អីអញ្ចឹងទៅឬក៏ពណ៌សម្បុរអីបង្អាប់ខ្មៅកញេះឬក៏សក់កញ្ញាញ់អីហ្នឹងគឺថាយើងទៅជារឿងធម្មតានេះនៅក្នុងសង្គមខ្មែរក៏យើងមានសិលធម៌សុជីវធម៌ដែរប៉ុន្តែយើងចាត់ទុកជារឿងអត់អីដល់តែពេលយើងអត់អីចូលមកដល់សង្គមអាមេរិកកាំងគឺយើងចូលស្ទឹងអត់តាមបត់ទេគឺយើងក្លាយទៅជាជាតិសាសន៍អន់ថយមែនតើជាជាតិសាសន៍អន់ថយថោកទាបខ្ញុំនិយាយនេះគឺចង់លើកតម្កើងតម្លៃខ្មែរដោយខ្មែរគ្រប់រូបហ្នឹងឲ្យភ្ញាក់រលឹកឡើងបងប្អូនសុជីវធម៌សិលធម៌យើងអន់យ៉ាងម៉េចនៅក្នុងសង្គមខ្មែរដែលប្រឡាក់ប្រឡោះកុំឲ្យដេកផ្សំដួលលមួលផ្សំក្រិចកុំកតេលធំបន្លំចូលដេក។ យើងជាខ្មែរម្នាក់ម្នាក់មានភារកិច្ចគ្រប់គ្នានៅក្នុងការលើកស្ទួយវប្បធម៌ប្រពៃណីទំនៀមទម្លាប់ភាពថ្លៃថ្នូរសុជីវធម៌គ្រប់យ៉ាង ដើម្បីតម្លៃជាតិសាសន៍របស់យើង មិនចំពោះថាយើងទៅទីណា គ្រប់គ្នាមានការទទួលខុសត្រូវគ្រប់គ្នា ហើយត្រូវចោលឲ្យអស់រឿង4យ៉ាងដែលខ្ញុំឲ្យចោលមកដល់ស្រុកណាក៏ដោយហើយត្រូវបង្រៀនទម្លាប់ខ្លួនឯងឲ្យចេះប្រើទម្លាប់ហ្នឹងដើម្បីកុំឲ្យភ្លាត់ដូចស្ត្រី Angela នេះទម្លាប់ទី1ទទួលទានអាហារនៅក្នុងទីសាធារណៈកុំទំពាបើកមាត់សំវវប្បធម៌នៅស្រុកនេះបើយើងញ៉ាំជាមួយគ្រួសារខ្មែរអត់អីទេតែចូលទៅដល់ក្នុងចំណោមសង្គមដែលមានគេឯងគឺជាសុជីវធម៌ជាសិលធម៌នៅក្នុងទំនៀមទម្លាប់ដែលយើងចូលសង្គមគេ គឺយើងទំពាអាហារដោយមិនបើកមាត់ទេ ហើយបើមានអាហារក្នុងមាត់ហាមនិយាយលេបឲ្យអស់ទៅពីឲ្យអស់ទើបនិយាយអត់មានបាយមកហាមកធ្លាក់បាយខ្ចាក់ខ្ចាក់មកកំពុងប្រឹងនិយាយវាអត់ដាច់ខ្យល់ស្លាប់នៅក្នុងពេលហ្នឹងទេសុំគេបន្តិចសិនក៏បានហើយអ្នកណាចង់សួរសំណួរអីកំពុងហូបបាយឲ្យផ្អាកសិនហើយហូបបាយឲ្យត្រង់មាត់សិនព្រោះនេះជាអំពើអត់មានសុជីវធម៌សិលធម៌តោះតែសោះគឺបាយពេញមាត់និយាយមកខ្ចាក់ខ្ចាក់មកធ្លាក់ពេញដីហើយតាពៀនោះគាត់ថាអង្គើអស់មកមកកន្លែងហាងហ្នឹងហាមាត់ក៏គិតខ្ញុំសុំទោសខ្ញុំមិនគ្រាន់បើជាងគេទេខ្ញុំមកដំបូងហ្នឹងត្រូវមាត់គេដែរដោយសារអីទម្លាប់យើងនៅខ្មែរតាពៀឯងឡើងកង្គើផ្ទះគឺយើងតាពៀបិទមាត់ទៅហើយញុំញុំបន្តិចបន្តិចទៅហើយព្រោះអីយើងមិននៅស្រុកខ្មែរទី1ហើយបើនៅស្រុកខ្មែរសប្ងៃជាមួយមន្ត្រីរាជការអ្នកធំអីគេក៏យើងធ្វើអញ្ចឹងក៏អន់ចរិតខ្លួនឯងជាសុជីវធម៌ទេបងប្អូនទី1ទំពាអាហារបិទមាត់ទី2ពេលហាស្ដីកុំដាក់បាយពេញមាត់ហើយនៅទំពាគ្រប់គ្រប់ចឹងសុំឲ្យញ៉ាំឲ្យអស់លេបឲ្យអស់សឹមនិយាយអាហ្នឹងខ្ញុំសុំអង្វរបងប្អូនណាខ្ញុំមិនគ្រាន់បើជាងបងប្អូនទេខ្ញុំក៏រៀនសូត្រដែរប៉ុន្តែបើចេះដឹងអញ្ចឹងជួយប្រាប់គ្នាទី2ហាមនិយាយរើសអើងភេទឈប់បានឈប់ទៅបងប្អូនណាគេខ្ទើយគេភេទទី3ភេទទី4ញ៉ែងញងសំដីកុំធ្វើស្អីណាធ្វើសំលេងយើងទៅបង្អាប់មាក់ងាយអីបានហើយបានហើយខ្ញុំសុំអង្វរបិណ្ឌបាត់កន្លែងហ្នឹងវាអត់បានលើកតម្លៃយើងអាចនិយាយដើម្បីលេងសើចសបាយជាមិត្តភ័ក្តិជាក្រុមអីដូចយើងគេធ្វើកំប្លែងអីនៅលើអនឡាញអីប៉ុន្តែឈប់បានឈប់ទៅឈប់ពីពេលហ្នឹងទៅព្រោះនេះបង្ហាញពីភាពអន់ថយនៃវប្បធម៌អរិយធម៌សិលធម៌និងសុជីវធម៌របស់ជាតិសាសន៍យើងណាស់ព្រោះគេស្ដាប់មកហ្នឹងថាយើងហ្នឹងគឺដើរអត់ទាន់គេទេតែយើងដើរអត់ទាន់សំបីតែសិលធម៌សុជីវធម៌យើងមិនដឹងទៅរកអីអួតគេទេបងប្អូនវាពិបាកណាស់អាហ្នឹងរឿងមួយកុំថានេះភេទទី3ភេទទី4ភេទទីប្រមាណក៏ភេទចោះព្រោះនៅស្រុកណាក៏ដូចស្រុកណាគេអត់រើសអើងភេទហ្នឹងទេគឺគេលើកដំកើងហើយជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកុំឲ្យគ្នាមានអារម្មណ៍បាក់ទឹកចិត្តមានអារម្មណ៍ថាកើតមកភេទនេះមិនមែនជាការជ្រើសរើសទេណាបងប្អូនគ្នាដែលកើតមកភេទទី3ឧទាហរណ៍ជាធម្មជាតិកើតមកពីកំណើតមកអញ្ចឹងឲ្យបងប្អូនមករើសអើងមកមាក់ងាយមកពេបជ្រាយលេងសើចកំប្លែងសបាយគ្នាបាក់ទឹកចិត្តណាស់បងប្អូនឲ្យយល់រឿងហ្នឹងបើសិនជាបងប្អូនមានក្រុមគ្រួសារបងប្អូនកើតមកអញ្ចឹងយើងលើកទឹកចិត្តជួយគ្នាកុំថៃទេគ្រួសារអីខ្ទើយខុសគេតែឯងអត់ចឹងទេបងប្អូនឲ្យតម្លៃគ្នាលើកទឹកចិត្តគ្នាព្រោះអីគ្មានអ្នកណាជ្រើសរើសមកដូច្នេះទេប៉ុន្តែហ្សែនវាចេញមកអញ្ចឹងជាធម្មជាតិហើយកុំបង្អាប់ពីការខ្វិនខ្វង់ឬក៏ខ្វាក់អីកមអីកុំអន់ណាស់ជាតិសាសនាក៏គេមិនធ្វើដូចយើងអញ្ចឹងដែរតែខ្ញុំនិយាយថានៅមានមួយចំនួនខ្ញុំមិនម៉ៅទាំងអស់ទេខ្មែរយើងក៏ថ្លៃថ្នូរច្រើនដែរតែជួយគ្នាអ្នកដែលថ្លៃថ្នូរឲ្យចេះខ្ពើមពេលនរណាម្នាក់និយាយអីរើសអើងមនុស្សខ្ទើយមនុស្សអីអីយើងគ្រាន់តែថាបានហើយអីដូចថាប៉ុណ្ណឹងបានហើយកំប្លែងល្អសើចមែនក៏ប៉ុន្តែយើងទៅនិយាយអីផ្សេងយើងចេះជួយលើកទឹកចិត្តការពារតស៊ូមតិកុំនៅផ្ទះដៃហូកជ្រាវជ្រាវជាមួយគេគេថាយើងស្ដាប់យើងធ្វើចរិតយើងដូចមិនពេញចិត្តអីនឹងការនិយាយបែបនេះដើម្បីឲ្យប្រាប់ថាឬក៏ដើរចេញសុំទោសទៅបន្ទប់ទឹកឬដើរចេញមិនចង់ស្ដាប់ក៏វាជាការជួយលើកទឹកចិត្តគ្នាដែរដែលថាយើងទើសទាល់មិនហ៊ាននិយាយខ្លាចគេស្ដីឲ្យប៉ុន្តែហ៊ាននិយាយហ៊ានថាការពារគ្នាបងប្អូនកុំអាជ័យធ្លាក់ទឹកណាអាហ្នឹងរឿងទី2រឿងភេទ។ គេធ្វើអីធ្វើទៅស្រឡាញ់ភេទដូចគ្នាស្រឡាញ់ភេទប្រុសប្រុសស្រីស្រីអត់អីទេ ជាជំរើសរបស់គេ ជាសិទ្ធិរបស់គេយើងយើងមិនត្រូវពេបជ្រាយតែយើងទៅគិតតែពីរឿងខ្លួនឯងទៅបានហើយទី3ការដែលរើសអើងពូជសាសន៍ពណ៌សម្បោរនៅស្រុកអាមេរិកនេះគឺជាឧក្រិដ្ឋកម្មណាបងប្អូនណាប្រយ័ត្នឲ្យមែនតើជាឧក្រិដ្ឋកម្មជាប់គុកបើជាខ្មែរឬក៏ជនអន្តោប្រវេសន៍គេចាប់ដាក់គុកហើយគេបញ្ជូនទៅប្រទេសដើមវិញទៀតដោយសារអីគឺការរើសអើងជាតិសាសន៍ពូជសម្បោរបើពណ៌សម្បោរយើងទៅហៅគេថាខ្មៅស្បែកនេះមិនល្អអាក្រក់នេះគឺជាការរើសអើងពូជសាសន៍ពណ៌សម្បោរហើយប្រយ័ត្នឲ្យមែនតើហើយខ្ញុំសូមឲ្យថាជាយោបល់គឺជាធម្មទានគ្មានសាសនាពណ៌សម្បោរណា ដែលយើងត្រូវមើលងាយទេហើយអ្នកដែលគេរងទុក្ខវេទនាឈឺចាប់បំផុតគឺជនជាតិស្បែកខ្មៅដែលមកក្លាយជាទាសកររាប់រយឆ្នាំហើយគ្នាវេទនាគេធ្វើបាបហើយយើងមកមើលងាយយើងមកមាក់ងាយយើងពេបជ្រាយយើងប្រដូចទៅនឹងសម្បុរនឹងថាសម្បុរអន់សម្បុរអាក្រក់គឺយើងកំពុងតែមើលងាយរើសអើងហើយជាឧក្រិដ្ឋកម្មទៅទៀតកុំណាបងប្អូនណាឈប់បានឈប់ទៅអាខ្មៅឬក៏ជនជាតិខ្មៅនេះចេះចោះអីអត់ទេកុំរើសអើងមនុស្សបងប្អូនត្រូវគិតថាស្បែកខ្មៅស្បែកសស្បែកលឿងស្បែកអីក៏ដោយបងប្អូនសាកគិតថាអ្នកទាំងអស់នោះជាពងមាន់វិញពងមាន់ណាមិនចំពោះថាសបកវាជាពងមាន់ស្រែមិនចំពោះថាពងមាន់ផ្សារពងមាន់ក្រុងឬពងមាន់អីពណ៌លឿងនៅខាងក្រៅពណ៌សពណ៌សម្បុរកម្ៅប្រផេះអីក៏ដោយបើយើងគោះពងមាន់នេះចេញទៅអាទឹកថ្លារបស់ពងមាន់ផ្ទៃខាងក្នុងហើយនឹងអាពងវាលឿងនៅខាងក្នុងហ្នឹងគឺដូចគ្នាទាំងអស់វាខុសតែសម្បកខាងក្រៅទេយើងសាកយកខួរក្បាលយើងទៅគិតដូចនេះទៅវិញដូច្នេះសម្បកសម្បុរអីហ្នឹងវាគ្រាន់តែជា គ្រឿងលម្អឬក៏ធម្មជាតិខាងក្រៅទេ តែចិត្តគំនិតឈាមអីខាងក្នុងគឺជាមនុស្សមនុស្សដូចគ្នា យើងអត់ត្រូវមើលងាយយើងអត់ត្រូវរើសអើងយើងអត់ត្រូវធ្វើអីប្រេះផ្ដាស់ដូចនេះទេណាបងប្អូនហើយត្រូវចាំណាយើងជាខ្មែរម្នាក់ម្នាក់ត្រូវជួយគ្នាលើកតម្លៃសុជីវធម៌សិលធម៌មិនមែនដើម្បីលើកស្ទួយវប្បធម៌សិលធម៌គុណធម៌ខ្មែរសិលធម៌ជីវធម៌សុជីវធម៌ខ្លួនឯងដែរយើងត្រូវច្បាស់ថាអត់មាននិយាយរើសអើងបែបហ្នឹងទេស្រុកអាមេរិកនេះគឺគេហាមផ្ដាច់ខាតបើគេលឺនិយាយដូច្នេះមាននរណាគេប្តឹងគឺយើងជាប់គុកហើយដូចខ្ញុំនិយាយចឹងបើជាជនអន្តោប្រវេសន៍គេបញ្ជូនទៅប្រទេសដើមកំណើតទៀតព្រោះរើសអើងពូជសាសន៍ពណ៌សម្បោរនេះគឺមានសង្គ្រាមចម្បាំងរាំងជលកាប់ចាក់គ្នាអាចដុតហាងដុតអីខ្ទេចខ្ទីគេខ្លាចណាស់ហើយគេការពារណាស់តែយើងពេលខ្លះយើងអត់គម្របមាត់យើងអត់គម្របដោយសារតែយើងស្មានតែយើងនៅស្រុកខ្មែរអាហ្នឹងទី3ទី4គ្មាននរណាអាក្រក់ទេបងប្អូនគ្មានបងប្អូនណាអាក្រក់ទេទាំងប្រុសទាំងស្រីទោះជាពីការខ្វិនខ្វង់សម្បុរយ៉ាងម៉េចសក់កញ្ញាញ់ឬក៏យ៉ាងម៉េចមនុស្សស្អាតតាមធម្មជាតិរបស់ខ្លួន បងប្អូនថាគេមិនមានសម្ផស្សមិនអីល្អយ៉ាងណាសម្បុរមិនស្អាតដូចបងប្អូនអីយ៉ាងណាប៉ុន្តែម្ដាយឪពុកក្រុមគ្រួសារគេក៏ស្រឡាញ់គេយ៉ាងពេញចិត្តដែរដូច្នេះកម្រិតនៃភាពថាស្អាតមិនស្អាតល្អមិនល្អវាជាគំនិតអត្តនោម័តអត្តនោម័តហ្នឹងបានន័យថាការគិតខ្លួនឯងមិនមែនសត្យានុម័តទេមិនមែនគំនិតធម្មជាតិចេញមកអញ្ចឹងទេគឺការគិតដែលយើងឃើញគេមិនចូលចិត្តគេយើងថាគេអាក្រក់ស្រឡាញ់គេថាគេល្អសម្បុរហ្នឹងអញ្ចឹងមែនដូចយើងទៅទិញឡានអញ្ចឹងនៅពេលដែលឡានពណ៌ទឹកមាសពេលដែលយើងទៅទិញអ្នកលក់ឡានប្រាប់ថាឡាននេះគឺពណ៌ទឹកមាសស្រឡាញ់ស្អាតទិញទៅមិនខុសទេតម្លៃហ្នឹងល្អណាស់បងយកជិះទៅសមនឹងសម្ផស្សរៀងរូវបងឯងហ្នឹងអីអញ្ចឹងលាក់នឹងលាក់ទឹកមាសដល់តែពេលយើងកន់លុយទិញហើយយកទៅលក់ឲ្យគាត់វិញប្រហែលខែក្រោយទៅគាត់ថាឡាននេះសម្បុរពណ៌លាមកឃើញទេអាទឹកមាសដែលគាត់លក់ឲ្យយើងមុនហ្នឹងគាត់ថាពណ៌លាមកអត់សូវមានហាងឆេងទេតម្លៃចុះពាក់កណ្ដាលឬក៏ចុះអីអាហ្នឹងគឺជាអត្តនោម័តទេគេការគិតហើយការគិតបែបនេះគឺគេគិតផ្ដេសផ្ដាស់មែនតើព្រោះគ្មានអ្នកណាអាក្រក់ទេនៅលើលោកនេះអាក្រក់ដោយសារគំនិតខ្មៅអាក្រក់របស់យើងទេហើយបើយើងហាទៅនិយាយថាអ្នកនេះអាក្រក់អ្នកនេះកតិលកតលអ្នកនេះខ្មៅកងេះអ្នកនេះស្អីមកពីជំនាន់ខ្មែរក្រហមគឺយើងមាក់ងាយយើងមើលងាយគេយើងស្អាតប៉ុណ្ណាទៅល្អហើយមានសម្ផស្សផូផង់សម្បុរសហ្នឹង យើងកុំធ្វើចរិតឲ្យដូចខ្មែរយើងថាស្រីសដូចចានមួយយាតមិនបានដូចឆ្កែក្រោមផ្ទះនោះកុំធ្វើដូច្នេះឲ្យសោះសម្បុរសសម្បុរខ្មៅសម្បុរសណ្ដែកបាយសម្បុរលឿងគឺសម្ផស្សស្អាតដូចគ្នា បើចរិយាយើងរឹតតែល្អទៀតរឹតតែល្អទៀតហើយសម្ផស្សរបស់មនុស្សហ៎មិនមែនអាស្រ័យនៅលើពណ៌សម្បុរទេ គឺអាស្រ័យនៅលើចរិយាមារយាទរបស់មនុស្សទៅវិញទេអញ្ចឹងបានថាយើងបាន4រឿងនេះខ្ញុំសូមបិណ្ឌបាតបងប្អូនសូមធ្វើបានធ្វើណាជាពិសេសខ្មែរយើងនៅក្រៅប្រទេសនៅអាមេរិកនេះហើយក៏ខ្ញុំលើកទឹកចិត្តឲ្យខ្មែរនៅក្នុងប្រទេសជួយលើកទឹកចិត្តគ្នាដែរដើម្បីឲ្យយើងបន្ស៊ាំខ្លួនទៅបើបានចូលមកក្នុងវប្បធម៌បរទេសក៏យើងរស់នៅក្នុងសង្គមគេចូលគេ យើងចូលមិនចុះដូចកញ្ញាដូច Angela អញ្ចឹងគឺដោយសារគាត់ស៊ាំនឹងអាភាពបាតផ្សារភាពមើងងាយភាពរិះគន់ហ្នឹងវារៀលដាលពេញសង្គមដោយអត់អីផងហ្នឹងអញ្ចឹងគាត់គិតថាដោយអត់មានអីខុសផងនិយាយអីក៏បានដែរព្រោះឃើញគេនិយាយតែមកកណោវាអញ្ចឹងណាដល់ពេលវាអានេះគេថាទឹកមួយដំណក់នៅក្នុងកែវដែលមានទឹកពេញព្រៀបហៀហើយគឺដាក់ទៅខ្ចាយហើយអញ្ចឹងនេះគឺជាបទពិសោធន៍មួយដ៏ជូរចត់ដែលបងប្អូនយកទៅដោះស្រាយហើយឈប់បានឈប់ទៅហើយជួយអប់រំគ្នាណាម្ដងទៀតបងប្អូនខ្ញុំសង្ខេបមកវិញសុជីវធម៌នៅស្រុកអាមេរិកឬក៏ស្រុកណាក៏ដោយប្រទេសមានស៊ីវិល័យមានអរិយធម៌រុងរឿងខ្មែរយើងក៏មានអរិយធម៌រុងរឿងដែរទៅអានសៀវភៅសុជីវធម៌សុភាវធម៌និងសៀវភៅសីលធម៌ខ្មែរឡើងវិញផងបងប្អូនមានពេលអានសៀវភៅអញ្ចឹងកុំទៅប្រមាំងគ្នាមើលអ្នកណាស្អីណាអូមអាមឲ្យកពើស្លូតអីណាឬក៏យកស្បែកជើងជ្រលក់ទឹកត្រីកោះកង់ផ្ញាច់ហូបអីហ្នឹងកុំអូសរំលងចោលអានសុជីវធម៌អានសីលធម៌ដាស់តឿនអប់រំអារម្មណ៍ខ្លួនឯងកូនចៅយើងនឹងឲ្យជួយជួយគ្នាយើងត្រូវជួយគ្នាម្នាក់ម្នាក់បន្តិចណាសង្គមយើងច្បុកច្បល់ណាស់បងប្អូនមិនអាចបដ ாய் ចឹងបានទេចឹងចំណុចទាំង4ដែលខ្ញុំសំណូមពរគឺទី1គឺទទួលទានអាហារត្រូវនិយាយអាហារបិទមាត់កុំហាចក្រងនៅអាហារពេញមាត់ឬក៏ទៅពៀលឺពេកអាហ្នឹងគឺអត់ត្រូវសីលធម៌ទេទី2គឺរឿងតាក់ទងនឹងការដែលមើងងាយពណ៌សម្បោរសាសនាសាសនាខ្មៅស្អាតខ្មៅឬក៏មិនខ្មៅអីអឺស្អីមិចស៊ីកូមិចស៊ីកាំងអីអីអីក៏ដោយគឺកុំមើងងាយសាសអីក៏ដោយមិនបាច់និយាយពាក់ព័ន្ធនឹងជាតិសាសន៍គេទេព្រោះអីគាត់ក៏ជាមនុស្សដែរអាហ្នឹងដាច់ខាតដែរព្រោះជាការរើសអើងមួយទៀតតាក់ទងនឹងរឿងស្អាតមិនស្អាតអីហ្នឹងគឺកុំបែបហ្នឹងហើយនឹងការដែលភេទស្រឡាញ់ភេទគេអី4យ៉ាងនេះបើបងប្អូនធ្វើបានណាគឺសីលធម៌សុជីវធម៌របស់យើងកាន់តែកើនឡើងសុកចិត្តមិននិយាយស្អីនៅស្ងៀមជាជាងសដីជាជាងដែលអឺតពៀជិកខ្ចីជាជាងតនេមាត់ណាបងប្អូនទុកទុកកុំឲ្យមាត់អត់គម្របឥឡូវ Angela សំបីតែសុំទោសហ្នឹងគឺឃើញសារវីដេអូអូយអូអត់ផុតទេដោយសារគេមួម៉ៅព្រោះគេមិនគិតថារឿងហ្នឹងកើតឡើងតែពី Angela ម្នាក់ទេ គឺវាកើតឡើងនៅក្នុងសង្គមខ្មែរយើងវាវល់អញ្ចឹងហើយអត់មានការកែអញ្ចឹងប្រជាពលរដ្ឋគេក្តៅក្រហាយហ្នឹងវាសមរម្យហើយហើយការមកសុំទោសហ្នឹងក៏សមស្របដែរប៉ុន្តែរឿងនេះគឺវាកើតឡើងច្រើនណាស់មិនមែនតែ Angela មួយទេអញ្ចឹងបងប្អូនយកបទពិសោធន៍ Angela នេះជាគំរូហើយកសាងខ្លួនបាទអស់ហើយព័ត៌មានចុងក្រោយគឺអឺតាក់ទងនឹងរឿងអាមេរិកសម្រុកវាយប្រហារតាមអាកាសលើអ៊ីរ៉ង់ក្រោយលោកត្រាំប្រកាសហែកចោលបទឈប់បាញ់។